សាលិខិតសម្ដេចអគ្គមហាសន្និបាតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសទិវាប្រជាជនពិភពលោកលើកទី61ថ្ងៃទី11ខែកក្កដាឆ្នាំ2020សូមក្រាបថ្វាយបង្គំសម្ដេចអគ្គមហាសង្ឃរាជសម្ដេចមហាសង្ឃរាជទាំងពីរគណៈព្រះថេរានុត្រៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសម្ដេចអយ្យដំលោកជំទាវលោកលោកស្រីជនរួមជាតិជាទីស្រឡាញ់រាប់អានថ្ងៃនេះ ទូលព្រះបង្គំខ្ញុំបការណាខ្ញុំមានសេចក្តីសោមនស្សរីករាយសូមថ្លែងទៅកាន់សម្ដេចអគ្គមហាសង្ឃរាជសម្ដេចមហាសង្ឃរាជទាំងពីរគណៈព្រះថេរានុត្រៈគ្រប់ព្រះអង្គនិងបងប្អូនជនរួមជាតិទាំងអស់ថាប្រជាជនកម្ពុជាមានសេចក្តីសោមនស្សរីករាយក្រៃលែងដោយបានចូលរួមជាមួយនឹងប្រជាជាតិទូទាំងពិភពលោកប្រារព្ធទិវាប្រជាជនពិភពលោកលើកទី61អង្គការសហប្រជាជាតិតែងតែលើកទឹកចិត្តដល់បណ្ដារដ្ឋភាគីទាំងអស់ អោយប្រពតិវីប្រជាជនពិភពលោកជារៀងរាល់ឆ្នាំនៅថ្ងៃទី11ខែកក្កដាដោយផ្ដោតលើប្រធានបទផ្សេងៗគ្នាប្រធានបទឆ្នាំ2020នេះគឺការបញ្ឈប់ការរីករាលដាលជំងឺកូវីដ19តើពេលនេះយើងត្រូវការពារសុខភាពនិងសិទ្ធិរបស់ស្ត្រីនិងក្មេងស្រីរបៀបណាប្រធានបទនេះពិតជាមានអត្តន័យធំធេងក្នុងស្ថានភាពដែលពិភពលោកទាំងមូលកំពុងប្រយុទ្ធប្រឆាំងនឹងការរីករាលដាលនៃជំងឺផ្លូវដង្ហើមធ្ងន់ធ្ងរកូវីដ19ដែលបានប៉ះពាល់យ៉ាងធ្ងន់
ជំងឺកូវីដ-19នៅទូទាំងពិភពលោកបានកើនដល់ជាង11លានករណីនិងមានអ្នកស្លាប់រហូតដល់ជាង500,000នាក់ប្រទេសនៅលើពិភពលោកដែលមានករណីឆ្លងជំងឺកូវីដ-19ច្រើនជាងគេមានដូចជាសហរដ្ឋអាមេរិកប្រទេសប្រេស៊ីលប្រទេសរុស្ស៊ីប្រទេសឥណ្ឌានិងប្រទេសប៉េរូចំពោះប្រទេសក្នុងតំបន់អាស៊ានវិញ ប្រទេសដែលមានអ្នកឆ្លងជំងឺកូវីដ-19ច្រើនជាងគេក្នុងតំបន់រួមមានប្រទេសឥណ្ឌូនេស៊ីប្រទេសសិង្ហបុរីនិងប្រទេសហ្វីលីពីនជំងឺកូវីដ-19បានបង្កបញ្ហាប្រឈមដល់មនុស្សគ្រប់គ្នានៅលើពិភពលោកក្នុងនោះស្ត្រីជាមុខសញ្ញាចម្បងដែលអាចទទួលរងការប៉ះពាល់មុនគេជាពិសេសបុគ្គលិកសុខាភិបាលជួមុខជាស្ត្រី ជាស្ដែងថ្មីៗនេះការសិក្សាស្រាវជ្រាវរបស់អង្គការមូលនិធិសហប្រជាជាតិសម្រាប់ប្រជាជន UNFPA បង្ហាញថាប្រសិនបើវិធានការបង្ខំបន្តរយៈពេល6ខែទៀតហើយការផ្តល់សេវាសុខាភិបាលមិនបានពេញលេញដោយសារជំងឺកូវីដ-19ពេលនោះនៅមានស្ត្រីជាង40%នាក់នៅក្នុងបណ្ដាប្រទេសដែលមានចំនួនទាបនិងចំនួនមធ្យមនិងមិនអាចទទួលបានសេវាពេទ្យកំណើតទំនើប ដែលជាលទ្ធផលស្ត្រីប្រហែល7លាននាក់នឹងអាចមានផ្ទៃពោះមិនតាមប្រាថ្នាហើយអំពើហិង្សាផ្អែកលើយេនឌ័រនឹងអាចកើតមានប្រហែល61លានករណីបន្ថែមទៀតលើពីនេះទៀតបើប្រៀបធៀបនឹងបរិសស្ត្រីធ្វើការនៅក្នុងទីផ្សារពលកម្មដែលមិនសូវមានសុវត្ថិភាពត្រូវរងផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចធ្ងន់ធ្ងរជាងពីវិបត្តិកូវីដ-19ស្ត្រីជិតហកសុភាគរយនៅទូទាំងពិភពលោកកំពុងធ្វើការនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធដែល
កម្រៃរបស់ស្ត្រីមានការកើនឡើងដោយសារការបិទសាលារៀននិងការកើនឡើងនៃតម្រូវការរបស់មនុស្សវ័យចាស់ជំងឺឆ្លងកូវីដ-19កំពុងវាយលុកសហគមន៍ដែលងាយរងគ្រោះជាពិសេសការកើនមានវិសមភាពកាន់តែខ្លាំង នឹងការរារាំងដល់កិច្ចខិតខំប្រឹងប្រែងសម្រាប់គោលដៅរួមរបស់យើងគឺការកសាងពិភពលោកមួយដែលគ្មាននរណាម្នាក់ត្រូវបានបំភ្លេចចោលព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈជន់រំជឿទាំងអស់ជាទីស្រឡាញ់ជំងឺឆ្លងកូវីដ-19នៅតែបង្កើនការវាយលុកទៅលើពិភពលោកយ៉ាងខ្លាំងនិងមិនទាន់បង្ហាញឲ្យឃើញនៅសញ្ញាធូរស្រាលណាមួយឡើយសុខភាពសាធារណៈសកលនឹងជួបវិបត្តិកាន់តែខ្លាំងឡើង នឹងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចសង្គមយ៉ាងធ្ងន់ធ្ងរប្រទេសទាំងអស់នៅលើពិភពលោកបាននឹងកំពុងទទួលរងនូវផលប៉ះពាល់នេះដែលតម្រូវឲ្យរដ្ឋាភិបាលនៃប្រទេសទាំងឡាយរៀបចំកែសម្រួលនូវគោលនយោបាយនិងយុទ្ធសាស្ត្ររៀងៗខ្លួនស្របតាមស្ថានភាពជាក់ស្ដែងរបស់ប្រទេសនីមួយៗ ក្នុងការឆ្លើយតបនឹងការរីករាលដាលនៃជំងឺកូវីដ-19នេះរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវយុទ្ធសាស្ត្រនិងវិធានការច្បាស់លាស់ព្រមទាំងបាននិងកំពុងអនុវត្តយ៉ាងម៉ឺងម៉ាត់ដើម្បីការពារសុខុមាលភាពប្រជាជនដែលជាលទ្ធផលយើងទទួលបានជោគជ័យ
ជាថ្មីម្ដងទៀតខ្ញុំបការណាខ្ញុំសូមថ្លែងអំណរគុណដល់ជនរួមជាតិទាំងអស់ជាពិសេសមន្ត្រីសុខាភិបាលជួរមុខដែលបានចូលរួមគាំទ្រនិងរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19
ក្នុងឱកាសនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតចំពោះអង្គការសហប្រជាជាតិជាពិសេសអង្គការសុខភាពពិភពលោកនិងបណ្ដាប្រទេសជាមិត្តទាំងអស់ដែលបានគាំទ្រដល់កម្ពុជាទាំងស្មារតីទាំងសម្ភារៈសុខាភិបាលនិងវិធីសាស្ត្រព្យាបាលនិងទប់ស្កាត់ការឆ្លងកូវីដ-19ជាពិសេសសាធារណរដ្ឋប្រជាមានិតចិននិងប្រទេសជប៉ុននិងសហរដ្ឋអាមេរិកដែលបានគាំទ្រដល់ប្រជាជនកម្ពុជានៅក្នុងស្ថានភាពដ៏លំបាកនេះជាទីបញ្ចប់ ទូលព្រះបង្គំខ្ញុំបការណាសូមថ្វាយព្រះពរប្រគិនពរនិងជូនពរដល់សម្ដេចអគ្គមហាសង្ឃរាជសម្ដេចមហាសង្ឃរាជទាំងពីរគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គព្រមទាំងបងប្អូនជនរួមជាតិទាំងអស់សូមបានប្រកបដោយពុទ្ធពរទាំង៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយថ្ងៃប្រហោះ៦ខែអាសាឍឆ្នាំជូតទោស័កពុទ្ធសករាជ2566រាជធានីភ្នំពេញថ្ងៃទី9ខែកក្កដាឆ្នាំ2020ហត្តលេខាហ៊ុនសែន